បាទបងប្អូនអរគុណបាទមើលហើយបាទអានមីនបាទខំចូលស្បេតបាទបងមើលហើយបាទសកម្មភាពអេដមីនអញ្ចឹងណាទៅចូលថតស្បេតឯស្កាបងប្អូនអរគុណបាទស្កាកាយដីស្រែពេកក្រាំខំកាត់ដូចគ្រូទីអើបាទដល់ពីរដែរណាជាសកម្មភាពបាទកំពុងតែខ្ញុំនឹងចូលថតអេសការចាំបាលេងសាប់វិញនេះឈឺថ្មិញបាទឈឺស្គាមបាទខំវិញបើអាឆៅអត់បាក់តាពីទេណានេះតិចទៅបើអានោះវាស្វិតម៉ែឯខំលឈឺថ្មិញលវិញលវិញស្គាមមកខាងបងណាពាក់អាវគួយថតអស់នេះដល់អាវ